តារកឃើញ Planet X ស្របតែទៅប្រទេសឃើញវត្ថុអវកាសថ្មីដែលមានមុខកាត់500គីឡូម៉ែត្រនិងប្រើពេល 1,000 ឆ្នាំគោចរជុំវិញព្រះអាទិត្យទៅវិញក្រុមតារាវិទូទើបតែបានប្រកាសដំណឹងគួរឲ្យភ្ញាក់ផ្អើលធំមួយនាដើមសប្តាហ៍នេះដោយវត្ថុអវកាសមួយត្រូវបានដាក់ឈ្មោះថា2018 VG18 ត្រូវបានរកឃើញនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងនេះហើយក៏ត្រូវចាត់ទុកជាវត្ថុអវកាសពណ៌ផ្កាឈូកមានរហស្សនាមថា Forward ផងដែរនេះបើតាមការចេញផ្សាយដោយ Xinhua នាថ្ងៃអង្គារទី18ខែធ្នូឆ្នាំ2018របបគំហើញខាងលើនេះគឺត្រូវបានប្រកាសចេញដោយសហគមន៍តារាវិទូនិងវិទ្យាសាស្ត្រភពដែលចំងាយរបស់វាពីព្រះអាទិត្យគឺស្មើទៅនឹងកម្រិតពីព្រះអាទិត្យទៅនឹងផែនដីគុណនឹង120ដងវាស្មើទៅនឹង150លានគីឡូម៉ែត្រគុណឲ្យ120ឬក៏ជិត2000លានគីឡូម៉ែត្រដែលឆ្ងាយជាងចម្ងាយរវាងព្រះអាទិត្យទៅនឹងភពផ្លុយតូគុណទៅនឹង2ដងទៀតតាមពិតវត្ថុអវកាសថ្មីនេះគឺត្រូវបានគេរកឃើញក្នុងកំឡុងពេលនៃបេសកកម្មស្វែងរកភពទី9ឬ Planet X ដែលជាភពយក្សមួយត្រូវបានក្រុមតារាវិទូមួយចំនួនជឿជាក់ថាកំពុងលាក់ខ្លួននៅក្នុងប្រព័ន្ធរបស់យើងសម្រាប់ភពបំរុងដែលត្រូវបានគេចាត់ទុកថាជាវត្ថុអវកាសឆ្ងាយជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យនោះគឺ Eris ដែលវាមានទំហំប្រហែលទៅនឹងភពផ្លុយតូផងដែរជាមួយទៅនឹងមុខកាត់2326គីឡូម៉ែត្រចំណែកឯផ្លុយតូវិញគឺមានទំហំ2377គីឡូម៉ែត្រដែលឡែកសម្រាប់ Forward ដែលទើបតែត្រូវបានគេរកឃើញនេះគឺមានមុខកាត់500គីឡូម៉ែត្រប៉ុណ្ណោះគឺតូចជាងព្រះច័ន្ទ Charon របស់ភពផ្លុយតូរហូតទៅដល់ជាង2ដងឯណោះហើយវាคล้ายទៅជាវត្ថុអវកាសឆ្ងាយបំផុតថ្មីជំនួសឲ្យ Iris ចាប់ពីពេលនេះតទៅជុំវិញលទ្ធផលដែលកំពុងតែធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលខាងលើនេះលោក Sephard ដែលជាតារាវិទូមួយរូបដែលឈានទៅដល់ការបង្កើតរបបគំហើញថ្មីនេះបានបញ្ជាក់ផងដែរថាខ្ញុំស្រាប់តែនិយាយចេញនៅពាក្យថា Forward នៅពេលដែលខ្ញុំមកកើតឃើញវត្ថុនោះដំបូងពីព្រោះតែនៅសោកសោកស្រាប់តែខ្ញុំឃើញថាវាកំពុងតែចល័តយឺតយឺតនៅទីនោះវាគឺជាវត្ថុអវកាសដែលពិតជាកំពុងតែគោចរនៅទីនោះពិតមែនគួរបញ្ជាក់ផងដែរថាបើយោងទៅតាមគន្លងនៃចម្ងាយរបស់ Forward ក្រុមតារាវិទូគណនាដឹងថាវាត្រូវការពេល 1,000 ឆ្នាំដើម្បីអាចគោចរជុំវិញប្រព័ន្ធព្រះអាទិត្យឬស្មើទៅនឹង1ឆ្នាំរបស់វាផ្ទាល់ Forward ក៏ត្រូវបានចាប់សញ្ញាឃើញថាដំបូងដោយតារាវិទូ Shepard ជាមួយនឹងក្រុមការងាររបស់លោកដោយប្រើ Telescope ដ៏មានឥទ្ធិពលនិង
មានមូលដ្ឋាននៅក្នុងរដ្ឋ Hawaii នាកណ្ដាលមហាសមុទ្រ Pacific គណៈការបញ្ជាក់ថាពិតជាមានវត្តមាន Fraud ប្រកបមែននោះគឺ Telescope នៅក្នុងប្រទេស Chile គឺជាអ្នកសរុបសេចក្តីឯណោះទេ